ោខ្លះមកវិញហាមខ្លែគឺថាឈិតនៅក្នុងនោះហើយស្ទុះអស់តោះសាប់មានណាកាសំទុំអត់មានប្រាំហើយបែកវិតអូរងអូវិតអត់មែនវិតអោផងសន្លឹកផងអីបាយអី